អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីភញាក់ព្រឿនខានឃើញមុខយូលេចមកម្ដងទៀតច័ន្ទឡាស្អាតយកមកតំភឹងมอง តារាចម្រៀងសំនៀងស្រទុនមានទឹកដមម្ចាស់បតស្ត្រីដែលមានទឹកមុខមានមុនស្នាយមានដើមត្រង់មូលខ្លំគូជាតីតេញក្រខ្សែភ្នែកបរោះបរោះទាំងឡាយកញ្ញាលៀងច័ន្ទឡាអតីតប័យកភិបនៅក្នុងកម្មវិធី X Fighter ខេមូឌៀបន្ទាប់ពីបានកែសម្ផស្សលឺផ្ទៃមុខមកមកបានធ្វើឲ្យសម្រស់របស់នាងមានភាពតេញតេញមិនស្ទើរឡើយ យ៉ាងណាមិញថ្មីថ្មីនេះតាមរយៈការចូលរួមក្នុងកម្មវិធីអាចកម្បាំងក្រៃឆាក់របស់តារាកញ្ញាលៀងច័ន្ទឡាបានបង្ហាញអាចកម្បាំងនៃការកែសម្ផស្សលើផ្ទៃមុខទៅកាន់ទស្សនិកជនថានាងបានកែកុនមួយកន្លែងឆ្លើយតបនឹងការសាកសួរពីស umn ាក់ពិធីការពិធីការនីក្នុងកម្មវិធីអាចកម្បាំងក្រៃឆាក់របស់តារាតេតុមនឹងការងារសิลปៈកញ្ញាលៀងច័ន្ទឡាបានឲ្យដឹងថា ចាប់តាំងពីបានបញ្ចេញបទចម្រៀង original song ដំបងចំណងជើងឋានសិត្រីរួចមកហាក់មានទីផ្សារសិល្បៈក្រណើពូលគឺមានបណ្ដាក្រុមហ៊ុននានាហៅថត spot ពាណិជ្ជកម្មនិងទៅច្រៀងនៅតាមការប្រគំតន្ត្រីជាដើម យ៉ាងណាមិញបន្ទាប់ពីបានលបីមួយរយៈស្រាប់តែគេទំលែងពិចារឹកពិតរបស់នាងខ្តិចភ្លេមនោះធ្វើឲចាន់ឡាធ្លាក់ចូលនៅសម្លេងគមត្រោយ៉ាងខ្លាំងរហូតមកដល់ពេលបច្ចុប្បន្ននេះនាងមិនសូវមានអ្នកគមត្រោច្រើននោះទេទន្ទឹមនឹងនេះដែរបើទោះបីជាមិនសូវមានការគមត្រោនិងទទួលបានការរសគុនយ៉ាងណាក៏ដោយក៏ចាន់ឡានៅតែខំប្រឹងតស៊ូនៅក្នុងអាជីពសិល្បៈរបស់នាងហើយនាងមិនបានបោះបង់ តើតាមការរិះគន់ពីសំណាក់មនុស្សមួយចំនួនឡើយរហូតមួយរយៈពេលចុងក្រោយមកនេះឃើញថានាងបានកសាងឈ្មោះមានឱកាសចែងប័ត្រជំនាញជាបន្តបន្ទាប់ពិសេសចុងក្រោយនេះឃើញចែងប័ត្រជំនាញនៅក្នុងផលិតកម្ម TC Production ដោយឡែកការពិពិលថ្មីៗនេះច័ន្ទឡាបានធ្វើឲ្យមហាជនជាច្រើនបានសម្ដែងការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយឃើញសម្ផស្សរបស់នាងមានការប្រែប្រួលស្ទើរតែទាំងស្រុង មលទៅដូចជាស្អះស្អាតជាងមុនឆ្ងាយណាស់มันត្រឹមតែព្រนาะច endela ក៏បានបងអស់សារមួយឃ្លាជូនទៅមហាជនផងដែរថាចង់បានជ្រមុះដោយច endela អត់ចង់បានទម្រងមុខស្អាតអត់បើចង់បានគំភ្លេចឆាតទៅដ ո កទ័រដោះស្អះស្អាតរូបនេះណាចាមូរយៈចងក្រងនេះច endela ហាក់បីដូចជាទទួលបានការគាំទ្រលើមួយគម្រិតទីនតាមរយៈការសំដែងរឿង គឺគាត់សម្ដែងចូលតួបានល្អមែនតើហើយអ្វីដែលភញផ្អល់នោះរូបភាពប៉ុន្មានសិលឹកនេះធ្វើឲ្យមហាជនចាប់អារម្មណ៍ដោយសារតែសម្រស់របស់នាងពិតជាផ្លែកខ្លាំងមែនតើគឺស្អាតស្អាតខុសពីធម្មតាចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា